តជាគួរឲ្យអាណិតមែនប្រជាជនអ៊ុយក្រែនប្រដូចស្ថានភាពប្រទេសបច្ចុប្បន្នទៅនឹងគ្រោះនៅឆ្នាំ1930ប្រទេសអ៊ុយក្រែននៅថ្ងៃសៅរ៍នេះបានប្រពៃទិវាចងចាំហូឡូដូម៉ូជាគ្រោះទុរភិក្សដ៏ធំឆ្នាំ1932ដល់ឆ្នាំ1933ដែលបានសម្លាប់មនុស្សរាប់លាននាក់នៅទូទាំងប្រទេសប្រវត្តិវិទូខ្លះបានអះអាងថាមេដឹកនាំសូវៀតយូសេបស្តាលីនគឺជាអ្នករៀបចំឲ្យមានគ្រោះទុរភិក្សនេះឡើងហើយប្រជាជនអ៊ុយក្រែនជាច្រើនបានប្រៀបធៀបសោកនាដកម្មនេះទៅនឹងសង្គ្រាមលុកលុយដែលកំពុងតែបន្តដោយកងកម្លាំងទីក្រុងមូស្គូស្របពេលជាមួយគ្នានេះអង្គការឯកជនអ៊ុយក្រែនមួយចំនួនបានស្ទង់មតិលើមនុស្សចំនួន 1,000 នាក់ក្នុងខែវិច្ឆិកានេះដោយបានសួរពួកគេថាតើពួកគេគិតថាគ្រោះទុរភិក្សហូឡូដូម៉ូគឺជាអំពើប្រល័យពូជសាសន៍ឬនៅក្នុងនោះ 93% ឆ្លើយថាប្រាកដណាស់គួរបញ្ជាក់ថាគ្រោះទុរភិក្សអ៊ុយក្រែនហូឡូដូម៉ូគឺឆ្នាំ1932ដល់ឆ្នាំ1933បានបង្កឲ្យមនុស្សចន្លោះពី 3,500,000 នាក់ទៅ10លានអ្នកត្រូវបានបាត់បង់ជីវិតនិងជួបភាពអត់ឃ្លានយ៉ាងអាសូរពន់ពេកដោយឡែកពាក់ព័ន្ធទៅនឹងសង្គ្រាមលុកលុយរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែននេះវិញស្ថាប័នអង្គការសហប្រជាជាតិដែលលើកកម្ពស់សិទ្ធិមនុស្សបានប្រកាសថាជនស៊ីវិលជាង70នាក់ត្រូវបានសម្លាប់ចាប់តាំងពីប្រទេសរុស្ស៊ីបានបង្កើនការវាយប្រហារដោយមីស៊ីលរបស់ខ្លួនទៅលើហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនបន្ថែមលើពីនេះការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបាននិយាយកាលពីថ្ងៃសុក្រថាជនស៊ីវិលយ៉ាងតិច77នាក់បានសម្លាប់និង272នាក់ផ្សេងទៀតបានរងរបួសចាប់តាំងពីថ្ងៃទី10ខែតុលាមកប្រិយមិត្តជាទីមេត្រីយើងក្រឡេកមកមើលរបាយការណ៍មួយដែលបានបង្ហាញថារលកកម្ដៅបានផ្ដាច់ជីវិតយកពលរដ្ឋអឺរ៉ុបជាង 20,000 នាក់ហើយរបាយការណ៍មួយបានបង្ហាញថារលកកម្ដៅនៅក្នុងឆ្នាំ2022នេះបានបណ្ដាលឲ្យមានពលរដ្ឋនៅតំបន់អឺរ៉ុបស្លាប់បាត់បង់ជីវិតអស់ជាង 20,000 នាក់ដែលតួលេខនេះគឺជាចំនួនអ្នកស្លាប់ដ៏ច្រើនលើសពីការរំពឹងទុករបស់ក្រុមអ្នកជំនាញបើយោងតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មាន The Street Times នៅព្រឹកថ្ងៃសុក្រទី25ខែវិច្ឆិកាបានបញ្ជាក់ថារបាយការណ៍មួយនេះត្រូវបានធ្វើឡើងតាមរយៈការបូកសរុបបញ្ចូលនៃចំនួនជនរងគ្រោះដែលបានស្លាប់នៅតាមបណ្ដាប្រទេសធំៗមួយចំនួនមានដូចជាប្រទេសបារាំងអង់គ្លេសអាល្លឺម៉ង់និងប្រទេសអេស្ប៉ាញជាដើមប្រពន្ធខាងលើបានបញ្ជាក់ថារលកកម្ដៅដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់នោះគឺជាសីតុណ្ហភាពដែលបានកើតឡើងក្នុងកម្រិត40អង្សាសេឬខ្ពស់ជាងនេះក្នុងចន្លោះខែមិថុនាដល់ខែសីហាកន្លងទៅនេះនៅក្នុងរបាយការណ៍ខាងលើនេះក៏បានបង្ហាញផងដែរថាប្រទេសដែលមានចំនួនអ្នកស្លាប់ដោយសាររលកកម្ដៅច្រើនជាងគេគឺប្រទេសបារាំងដោយតួលេខអ្នកស្លាប់មានចំនួន 10,420 នាក់ប្រទេសអេស្ប៉ាញមានតួលេខអ្នកស្លាប់ចំនួន4,656 នាក់ប្រទេសអាល្លឺម៉ង់មានតួលេខអ្នកស្លាប់ចំនួន4,500នាក់និងប្រទេសអង់គ្លេសមានតួលេខអ្នកស្លាប់ចំនួន3,271នាក់